ปัจจัยเหมือนกูซอเตอประกาศมีนปฏิปุกโกนตีปีทั้งไงเหมือนซอเป็นนิสัยโอนบานโปเปียแต่งซอกซ้ายเตวิงแท้มีนิสัยจุกขณีโกนบ่อนิสัยจำจุกขณีหรือกรอยทลบจุบหายอารมบัดบองจ้านี่คือจีดำหนังซอกซ้ายได้เสียโอนกดบานบัดบองโกนได้กำปองแต่จับดำจับกับนาในกรงปไตยบอกก่อนนะนำมาโพนจังเรื่องราวอย่างนี้ยังส่งอัดปอดเมียนจุนแต่การบองโพนแต่ออกนี่แต่มาดองไปยำเห็ดยำนั่นนะยำพลังเตอร์เบียจัดแถมจัดแถมมาบองจัดแถมแต่แปลแล้วน่ะจัดกดเอปุ๋ยอ่ะบองไอ้เนี่ยจัดเตียงยำเคยยำยำสวยจังเตอร์กดเต็งได้จังนะนี่ยำเต็งไอ้เก๋ปุ๋ยยำยำมาตอนอ่ะตอนอ่ะมาปะพ้องนังอันน่ะนายนัวมาเออจ่อบูนกันโลป่ะนั่งไอ้สู้ครูดเป็นเต้นคนกะโล84 84หรือก็85มั้งนะเลยจกใน80กดบ่าวๆมูลจํานวนทมประกอบจะบานสกอฉบับเจ๊จิมันคานอเต้คือแนนียงสุนเรนวลหาสรีออนสรีออนมันตรมตายตัวบานอาการคอนโทรลคลั่งក្នុងមុខចំនួនប៉ុណ្ណោះទេថែមទាំងទទួលបានអាការគ្រប់គ្រងនិងពេញចិត្តយ៉ាងខ្លាំងពីសំណាក់មហាជនទូទៅតាមរយៈទង្វើសប្បុរសធម៌របស់ស្រីអូននិងស្វាមីដែលបានធ្វើការពីពេលកន្លងទៅមិនដែលដាច់នោះឡើយបច្ចុប្បន្នស្រីអូននិងស្វាមីកំពុងសាងក្តីសុខក្នុងគ្រួសារតូចមួយរបស់ខ្លួនពិសេសជាមួយនឹងកូនស្រីសំណប់ចិត្តតែម្ដងដែលមានមុខមាត់ស្រស់ស្អាតនិងកាត់ត្រប៉ាប៉ាគេទៀតផងចំណែកព្រឹកមិញនេះនាថ្ងៃទី15ខែឧសភាឆ្នាំ2022ស្រីអូនរំភើបចិត្តស្ទើរហោះព្រោះកំពុងពពោះកូនទី2របស់ខ្លួនហើយពិសេសមានក្តីប្រាថ្នាចង់ឲ្យកូនទី2នេះមានចង្ការវីមាត់បេះដូងនិងមានមុខកាត់មករកខ្លួនតែម្ដងស្រីអូនបានបញ្ជាក់បន្ថែមថាស្រីតូចមានប្អូនហើយសង្ឃឹមចង្ការវីមាត់បេះដូងដូចគ្នាតែមុខដូចម៉ែវិញណាកូនកុំឲ្យម៉ែពពោះ9ខែ10ថ្ងៃមុខឪទាំងអស់អញ្ចឹងពេកម៉ាក់ម៉ាក់ណាខ្លះអញ្ចឹងដែរសំខាន់កូនស្រីតាមឪជាងម៉ែទៀតធីមកូនមុខកាត់ទៅប៉ាទាំងអស់ស្រាប់តែយប់មិញម៉ោង 7:11 នាថ្ងៃទី20ខែឧសភាឆ្នាំ2022ស្រីអូនបានបង្ហោះសារទាំងស្ដាយលីលំទៅនឹងអារម្មណ៍រំជួលចិត្តថាមាននិស័យជួបគ្នាកូនបើអត់និស័យចាំជួបគ្នាលើក្រោយធ្លាប់ជួបហើយអារម្មណ៍បាត់បង់កូនអញ្ចឹងម៉ាក់រៀងរឹងមាំត្រៀមចិត្តបានលើកទឹកចិត្តម៉ាក់ម៉ាក់ទាំងអស់គ្នារឹងមាំណាឃើញបែបនេះគ្រប់គ្នាក៏សម្ដែងនូវក្តីសោកស្ដាយជំនួសហើយអ្នកខ្លះបានលើកទឹកចិត្តថា Take care ណាចែសម្រាប់ឲ្យបានច្រើនថែសុខភាពអ្នកអូនបងអើយបងសម្រាប់ខ្លះមនុស្សខ្លួនមួយនៅយប់ជ្រៅធ្វើការច្រើនទៅវាខ្សោយតម្រូវបងមាន baby ក្នុងពោះទៀតយល់អារម្មណ៍នឹងច្បាស់ណាស់ម៉ែខែមុនខ្ញុំបាត់បងកូនដែរមេអើយចាព្រមសម្បើយើងនេះគឺជាពាក្យពេចន៍ជូនពរក៏ដូចជាពាក្យពេចន៍លើកទឹកចិត្តទៅកាន់សៃអូនដែលគាត់ជួបរឿងសោកសៅដោយសារតែបានបាត់បងកូនទើបតែមានដំណឹងថ្មីថ្មីដែរបងប្អូនថាជាមួយអាទិត្យចុះណាចាស្រាប់តែលេចដំណឹងថាបាត់បងកូនទៅវិញហ្នឹងហើយចាជួនកាលពេលខ្លះយើងហត់នឿយពេកស្មីអត់គ្រប់គ្រាន់អញ្ចឹងណាសុខភាពយើងអត់ល្អអញ្ចឹងអត់នៅទេបងប្អូនណាអញ្ចឹងថែទាំសុខភាពទាំងអស់គ្នាអរគុណណាព្រមសម្បើយើងឥឡូវពីព័ត៌មាននេះយើងសូមចែករំលែកជូនទៅកាន់លោកអ្នកហើយហើយមានព័ត៌មានជាបន្តបន្ទាប់យើងនឹងធ្វើការជម្រាបជូនទៅកាន់លោកអ្នកជាបន្តផងដែរសូមអរគុណ